罗藏江。 ខ្ញុំមិនភ្លេចគុណលបងទេចាំខ្ញុំបានសាច់ស្រស់ស្រស់ល្អល្អខ្ញុំនឹងយកមកលក់ឲ្យលបងភ្លាមល្អណាស់ព្រោះប្រហែលថ្ងៃនេះគ្មានអ្នកណាម្នាក់គេយកសាច់ស្រស់នឹងមកលក់ឲ្យយើងសោះទេរឿងបៃតាឈូអោយស្រឡាញ់ តែជួនទស្សនាមកប្របីជុំនេះលើកនឹងចុកទ្រូទូហោមៀ HD TV